នៅក្នុងភូមិមួយនៅកណ្ដាលព្រៃនៃខេត្តមណ្ឌលគិរីដែលមានប្រជាជនរស់នៅទីនោះប្រហែលជាជាង20គ្រួសារដោយអ្នកភូមិនៅទីនោះពួកគាត់ប្រកបមុខរបរចិញ្ចឹមសត្វហើយនឹងបរបាញ់សត្វដើម្បីយកមកលក់ហើយនឹងធ្វើជាអាហារប្រចាំថ្ងៃរបស់ពួកគាត់មិនត្រឹមតែប៉ុណ្ណោះនោះទេអ្នកភូមិនៅទីនោះពួកគាត់ប្រកបមុខរបរធ្វើចំការផងដែរក៏ប៉ុន្តែមួយរយៈនេះនៅក្នុងភូមិនោះក៏ចេះតែមានរឿងប្លែកៗចម្លែកកើតឡើងនៅក្នុងភូមិដោយមនុស្សនៅក្នុងភូមិក៏ចេះតែបានបាត់យ៉ាងអាកំបាំងជាបន្តបន្ទាប់រហូតដល់អ្នកភូមិនៅក្នុងភូមិនោះពួកគាត់ក៏បានយករឿងនេះទៅនិយាយពិភាក្សាជាមួយនឹងមេភូមិហើយលោកមេភូមិនៅក្នុងភូមិនោះគឺគាត់មានឈ្មោះថាតាកែមគាត់បានធ្វើជាមេភូមិនៅក្នុងភូមិនោះអស់រយៈពេល5ឆ្នាំមកហើយដោយក៏ព្រោះតែរឿងរ៉ាវមនុស្សបាត់នៅក្នុងភូមិជាបន្តបន្ទាប់នេះឯងដែលធ្វើឲ្យគាត់ក៏ចេះតែឆ្ងល់តើវាមានរឿងអីកើតឡើងនៅក្នុងភូមិពីព្រោះថាពីមុនមកមិនដែលជួបរឿងចម្លែកបែបនេះកើតឡើងនោះទេមួយយ៉ាងវិញទៀតតាកែមនៅពេលនោះក៏គាត់បានគិតថាប្រហែលជាអ្នកទាំងនោះចូលទៅក្នុងព្រៃបរបាញ់សត្វហើយក៏មិនទាន់ត្រឡប់ចូលមកក្នុងភូមិវិញក៏មិនដឹងទៅធ្វើឲ្យតាកែមដែលគាត់គឺជាមេភូមិនៅក្នុងភូមិនោះគាត់ក៏បាននិយាយទៅកាន់អ្នកភូមិថាកុំបារម្ភហើយនឹងភ័យស្លន់ស្លោខ្លាំងពេកប្រហែលជាអ្នកភូមិពួកគាត់ចូលទៅក្នុងព្រៃប្រមាញ់បាញ់សត្វមិនទាន់បានទើបមិនទាន់ត្រឡប់ចូលមកក្នុងភូមិវិញនេះឯងក្រោយមកនៅយប់មួយក៏ស្រាប់តែមានបុរសម្នាក់ដែលគាត់មានឈ្មោះថាឆើតគេបានដើរមកពីផឹកស្រានៅឯចុងភូមិហើយដើរទាំងស្រវឹងស្រាត្រឡប់ទៅកាន់ផ្ទះរបស់គេវិញខណៈពេលដែលគេកំពុងតែដើរត្រេតត្រោទាំងស្រវឹងស្រានោះគេក៏ចាប់ផ្ដើមមានអារម្មណ៍ថារន្ធត់ចិត្តដោយហេតុថាឆើតហាក់បីដូចជាបានឃើញដូចជាស្រមោលសត្វអ្វីមួយវារត់ឆ្លងកាត់ទល់មុខរបស់គេក៏ប៉ុន្តែគេមើលមិនទាន់ហើយក៏មិនច្បាស់ថាវាគឺជាសត្វអ្វីឬក៏អ្វីឲ្យពិតប្រាកដអញ្ចឹងហើយបន្ទាប់ពីឆើតគាត់រៀងធូរចិត្តបន្តិចគាត់ក៏បានដើរបន្តសម្ដៅទៅកាន់ផ្ទះរបស់គាត់ទៅហើយនៅខណៈពេលដែលគាត់ដើរមិនយូរប៉ុន្មានក៏ស្រាប់តែគាត់ក៏បានប្រទះឃើញស្ត្រីម្នាក់ដែលគេកំពុងតែឈរនៅជិតមាត់ព្រៃនៅក្បែរភូមិស្របនៅពេលនោះហើយក៏ស្រាប់តែស្ត្រីម្នាក់នោះក៏បានបក់ដៃហៅឆើតក្នុងគោលបំណងមួយហៅឆើតដើម្បីឲ្យឆើតដើរទៅរកគេនេះឯងឆើតក៏ព្រោះតែគេឃើញស្រីស្អាតម្នាក់នោះបក់ដៃហៅគេបែបហ្នឹងគេក៏មិនរងចាំយូរហើយក៏មិនគិតវែងឆ្ងាយនោះដែរពេលនឹងហើយឆើតគេក៏បានដើរទៅតាមស្ត្រីយ៉ាងស្រស់ស្អាតម្នាក់នោះទៅកាន់មាត់ព្រៃខាងក្រោយភូមិរបស់គាត់នេះឯងទាំងដែលស្ត្រីម្នាក់នោះមិនមែនជាអ្នកភូមិនៅក្នុងភូមិរបស់ឆើតនោះទេហើយអ្វីដែលសំខាន់ឆើតគេក៏មិនធ្លាប់ដែរស្គាល់ហើយក៏មិនដែរឃើញស្ត្រីនោះពីមុនមកផងដែរដោយឆើតគេបានដើរតាមចូលទៅក្នុងព្រៃខាងក្រោយភូមិតាមស្ត្រីម្នាក់នោះឆ្ងាយគួរសមនិយាយទៅនៅពេលនោះគឺដើរជិតទៅដល់កន្លែងមាត់លាអាងមួយហើយនៅពេលដែលស្ត្រីយ៉ាងស្រស់ស្អាតម្នាក់នោះគេដើរជិតទៅដល់ក្បែរមាត់លាអាងក៏ស្រាប់តែគេក៏ឈប់ដើរបន្តហើយនៅឈរត្រឹងយ៉ាងចម្លែកហើយឆើតបន្ទាប់ពីឃើញស្ត្រីយ៉ាងស្រស់ស្អាតម្នាក់នោះគេឈប់ដើរបន្តឆើតគេក៏ចាប់ផ្ដើមសប្បាយចិត្តពីព្រោះតែគេគិតថានឹងចូលសាសងសួរនាំទៅលើនារីយ៉ាងស្រស់ស្អាតម្នាក់នោះដែលហេតុថានៅពេលដែលគេបានឃើញនារីម្នាក់នោះដំបូងគឺគេចាប់អារម្មណ៍ទៅលើនារីម្នាក់នោះតែម្ដងពេលហ្នឹងនារីយ៉ាងស្រស់ស្អាតម្នាក់នោះគេក៏បានបែរត្រឡប់ទៅរកឆើតមិនត្រឹមតែប៉ុណ្ណោះនោះទេក៏បានញញឹមរាក់ទាក់ទៅកាន់ឆើតធ្វើឲ្យឆើតគេក៏ចាប់ផ្ដើមរំភើបពីព្រោះតែឃើញនារីយ៉ាងស្រស់ស្អាតដែលគេមានអារម្មណ៍ថាចាប់ចិត្តកំពុងតែញញឹមដាក់ទៅកាន់គេទាំងគួរឲ្យស្រឡាញ់ក៏ប៉ុន្តែខណៈពេលនោះគឺមិនដូចជាការគិតរបស់ឆើតនោះទេសុកក៏ស្រាប់តែស្ត្រីយ៉ាងស្រស់ស្អាតម្នាក់នោះគេក៏បានបញ្ចេញអាការៈយ៉ាងចម្លែករឿងដ៏រន្ធត់នោះគឺនារីយ៉ាងស្រស់ស្អាតម្នាក់នោះក៏បានប្រែជារូបរាងដើមคล้ายទៅជាខ្លាឆើតបន្ទាប់ពីគេឃើញបែបនឹងហើយគេក៏ចាប់ផ្ដើមទម្លាក់ដោតស្រាចោលពីព្រោះតែគេភ័យស្លន់ស្លោខ្លាំងពេកហើយក៏រត់ចាកចេញពីទីនោះបន្ទាប់មកឆើតគេក៏ត្រូវបានព្រាយខ្លាកំណាចនោះខំហែកខ្លួនប្រាណរបស់គេហើយឆើតគឺគេខំគិញខ្លួនហើយនឹងរើបំរាស់ណាស់តែជាចុងក្រោយក៏ត្រូវបានព្រាយខ្លាកំណាចនោះខំស៊ីយ៉ាងខូខើខំស្រែកហៅឲ្យគេជួយគឺគ្មានអ្នកណាជួយឡើងលុះនៅពេលព្រឹកឡើងក៏ស្រាប់តែមានបុរសម្នាក់ដែលគាត់មានឈ្មោះថាដនគាត់ក៏បានរត់ទាំងភ័យស្លន់ស្លោទៅរកតាកែមដែលគាត់គឺជាមេភូមិនៅក្នុងភូមិនោះដោយដនគេក៏បានស្រែកទៅកាន់តាកែម2ទៅ3ម៉ាត់ដែលថាជួយផងខណៈពេលនឹងហើយតាកែមគាត់ក៏បានសួរទៅកាន់ដនថាតើមានរឿងអីកើតឡើងមែនទេដនគេក៏បាននិយាយរៀបរាប់ប្រាប់ទៅកាន់តាកែមថា
ព្រឹកមិញគឺគេបានប្រទះឃើញក្រុងឆ្អឹងសាកសពរបស់អ្នកភូមិម្នាក់នៅឯព្រៃខាងក្រោយភូមិក្បែរមាត់លាអាងដោយគេជឿថាក្រុងឆ្អឹងសាកសពនោះគឺជាក្រុងឆ្អឹងសាកសពរបស់ឆើតតាកែមដែលគាត់គឺជាមេភូមិនៅក្នុងភូមិនោះបន្ទាប់ពីឮដល់និយាយបែបហ្នឹងគាត់ក៏ចាប់ផ្ដើមរន្ធត់ចិត្តជាខ្លាំងនៅពេលដែលអ្នកភូមិក្រោមការគ្រប់គ្រងរបស់គាត់ត្រូវបានស្លាប់យ៉ាងអណោចអធមនៅសល់តែក្រុងឆ្អឹងហាក់បីដូចជាត្រូវបានសัตว์ឬក៏អ្វីមួយហៃស៊ីអញ្ចឹងហើយនៅពេលដែលពួកគាត់បានមើលហើយនឹងឃើញក្រុងឆ្អឹងសាកសពរបស់ឆើតម្នាក់បានត្រឹមតែរន្ធត់ចិត្តជាខ្លាំងចំណែកឯប្រពន្ធរបស់ឆើតវិញគឺគេបាននឹងហូរយំទួញសោកយ៉ាងខ្លាំងនៅពេលដែលឃើញប្តីរបស់គេคล้ายទៅជាសាកសពស្លាប់នៅសល់តែក្រុងឆ្អឹងធ្វើឲ្យបុរសវ័យចំណាស់ម្នាក់ខណៈពេលនឹងដែរគាត់ក៏បាននិយាយទៅកាន់តាកែមដើម្បីរកដំណោះស្រាយធ្វើយ៉ាងណាកុំឲ្យមនុស្សនៅក្នុងភូមិបាត់យ៉ាងអាថ៌កំបាំងហើយនឹងស្លាប់បែបនេះទៀតហើយអ្វីដែលសំខាន់អ្នកភូមិទាំងអស់នោះពួកគាត់ជឿជាក់ថាការស្លាប់របស់ឆើតគឺដោយសារតែសត្វព្រៃហែកស៊ីជាក់ជាមិនខានដោយសត្វដែលខំហែកឆើតស៊ីនោះគឺចង់សម្ដែងទៅលើខ្លានេះឯងពីព្រោះតែពួកគាត់ទាំងអស់គ្នានោះបានឃើញស្នាមដើមជើងខ្លាឡើងក្រឡាញនៅលើដីអ្វីដែលសំខាន់បើតាមមើលស្នាមដើមជើងអាចឆ្កែធំឬក៏អាពុកមាត់នោះគឺវាធំណាស់ដើមជើងរបស់វាជ្រៅហើយនឹងក្រឡាញធំអាចនិយាយបានថាខ្លានោះគឺធំជាងក្របីឃ្លីទៅទៀតនៅល្ងាចបន្តិចតាកែមគាត់ក៏បានទៅរកគ្រូអាគមម្នាក់ដែលគាត់មានឈ្មោះថាតាដាំគាត់គឺជាគ្រូអាគមម្នាក់ដែលរស់នៅក្នុងព្រៃក្បែរភូមិរបស់ពួកគាត់នេះឯងបន្ទាប់ពីតាកែមគាត់បានជួបតាដាំដែលជាគ្រូអាគមម្នាក់នោះហើយគាត់ក៏បាននិយាយរឿងរ៉ាវទាំងអស់ប្រាប់ទៅកាន់តាដាំអំពីស្រុកភូមិរបស់គាត់មួយរយៈនេះកំពុងតែជួបរឿងហេតុការណ៍ចម្លែកអ្វីដែលសំខាន់មនុស្សនៅក្នុងភូមិក៏ចេះតែបាត់ជាបន្តបន្ទាប់ដល់អាថ៌កំបាំងក៏ប៉ុន្តែបើតាមមើលសាកសពក្រុងឆ្អឹងនៃការស្លាប់របស់នេះឆើតកាលពីព្រឹកមិញនេះតាកែមគឺគាត់ជឿជាក់ថានោះគឺជាស្នាដៃរបស់អាចឆ្កែធំពីព្រោះតែវាបន្សល់នៅដានជើងក្បែរក្រុងឆ្អឹងសាកសពរបស់នាយឆើតតាដាំដែលគាត់គឺជាគ្រូអាគមម្នាក់នោះបន្ទាប់ពីឮបែបនឹងហើយគាត់ក៏យល់អ្វីដែលសំខាន់គាត់ក៏បានដឹងយ៉ាងច្បាស់ថាអាចឆ្កែធំដែលចូលទៅអុកលុកនៅក្នុងភូមិរបស់តាកែមវាមិនមែនជាអាពុកមាត់ឬក៏ខ្លាធម្មតានោះទេក៏ប៉ុន្តែអាចឆ្កែធំនេះវាគឺជាប្រភេទច្រាបព្រៃដែលមានព្រាយកាន់អាចនិយាយបានថាសំដៅទៅលើព្រាយខ្លានេះឯងពីព្រោះថាកាលពីប៉ុន្មានឆ្នាំមុនតាដាំគាត់ក៏ធ្លាប់ជាព្រានព្រៃចូលទៅប្រមាញ់បោកបាញ់សត្វនៅក្នុងព្រៃនោះក៏បានប្រទះជួបនឹងវាក៏ប៉ុន្តែការនោះដែលគាត់បានជួបគឺវាបង្ហាញជាសភាពលក្ខណៈជាមនុស្សធម្មតាអ្វីដែលសំខាន់គឺវាបានប្រែក្រឡាធ្វើជាមនុស្សដែលគាត់ធ្លាប់ស្គាល់ពីមុនមកទៀតផងក៏ប៉ុន្តែតាដាំគាត់ក៏មិនមែនដំឡូងមូលនោះដែរពីព្រោះតែគាត់គឺជាគ្រូអាគមអញ្ចឹងហើយពេលនោះព្រាយខ្លាមួយក្បាលនោះវាក៏មិនអាចធ្វើអ្វីទៅលើតាដាំបានដែរលោកនៅពេលព្រឹកព្រលឹមឡើងតាដាំតាកែមហើយនឹងបុរសម្នាក់ដែលគាត់មានឈ្មោះថានីសនពួកគាត់ទាំង3នាក់បានធ្វើដំណើរចាក់ចេញពីក្នុងភូមិចូលទៅក្នុងព្រៃយ៉ាងជ្រៅដើម្បីស្វែងរកអាពុកមាត់នៅក្នុងទឹកដីព្រៃនោះហើយបើអាចពួកគាត់នឹងកម្ចាត់វាចោលកុំឲ្យវាធ្វើទុកបុកម្នេញអុកលុកដល់អ្នកភូមិទៀតប្រសិនបើទុកឲ្យវានៅបន្តបន្ទាប់ទៀតច្បាស់ជាអ្នកភូមិរបស់ពួកគាត់រស់នៅមិនបានសុខមានតែភាពភ័យខ្លាចដោយតាកែមនឹងនីសនត្បិតតែថាពួកគាត់ទាំងពីរនាក់ដឹងថាវាផ្សងនឹងគ្រោះថ្នាក់ក៏ពិតមែនតែទោះបីជាយ៉ាងណាក៏ដោយពួកគាត់ត្រូវតែទៅបានជាគ្នាជាមួយនឹងតាដាំលោកនៅពេលយប់ឡើងចន្លោះប្រហែលជាម៉ោង 7 ទៅម៉ោង 8 យប់នេះឯងបន្ទាប់ពីពួកគាត់ទទួលទានអាហាររួចពួកគាត់ទាំង3នាក់ក៏បានជំនុំនិយាយគ្នាលេងពីនេះពីនោះក៏ប៉ុន្តែពួកគាត់ក៏មិនហ៊ានមាត់កលឮនៅក្នុងព្រៃនោះដែរជាពិសេសនោះគឺនិយាយពីអសុរោះនៅក្នុងទឹកដីព្រៃនោះពីព្រោះតែពួកគាត់ខ្លាចថាខុសមាត់ខុសកនៅក្នុងទឹកដីព្រៃនោះឯងហើយពួកគាត់ទាំង3នាក់ក៏មិនបានសង់ធ្នើឬធ្នាក់ការពារខ្លួនអីនោះទេគឺពួកគាត់នៅអង្គុយចាំមើលពីស្ថានភាពនៅទាល់ដីតែម្ដងមិនមែនថាពួកគាត់មិនចង់បោះធ្នាក់ការពារខ្លួននៅលើដើមឈើនោះទេតែដោយសារតែពួកគាត់ដើរចូលទៅក្នុងព្រៃជ្រុលហើយក៏មិនបានធ្វើធ្នាក់បោះធ្នាក់នៅលើដើមឈើទៅហើយនៅជុំវិញនោះតាដាំគាត់ក៏បានចង់អាថ័នការពារខ្លួនពីសភាវៈអាក្រក់ផងដែរជាពិសេសនោះគឺការពារទៅលើពពួកច្រាព្រៃតែម្ដងដោយនៅកន្លងប្រហែលជាជាង2កណ្ដាលត្រៀតតាកែមហើយនឹងនាយសនពួកគាត់ទាំងពីរនាក់ក៏បានគេងលងលក់បាត់ខណៈពេលនឹងហើយក៏ស្រាប់តែមានស្ត្រីវ័យកណ្ដាលម្នាក់ដើរចេញពីមាត់ព្រៃសម្ដៅមករកតាដាំហើយនឹងតាកែមព្រមទាំងនាយសន
ហើយស្ត្រីម្នាក់នោះដែរគឺគេត្រូវជាប្រពន្ធរបស់នាយឆើតតាដាំដែលគាត់មិនបានដេកខណៈពេលនឹងដែរគឺគាត់នៅរងចាំមើលប៉ុន្តែគាត់ក៏បានគិតនៅក្នុងចិត្តដឹងស្រាប់បាត់ទៅហើយថានោះមិនមែនជាប្រពន្ធរបស់នាយឆើតពិតប្រាកដនោះទេអ្វីដែលសំខាន់នៅពេលនោះគឺគាត់ចាប់ផ្ដើមមានអារម្មណ៍ថាធំក្លិនសារយ៉ាងចម្លែកហើយក្លិនសារនោះគាត់ក៏បានដឹងយ៉ាងច្បាស់ថាវាគឺជាក្លិនសារអ្វីនោះដែរនៅពេលដែលប្រពន្ធរបស់នាយឆើតបានដើរជិតទៅដល់ក្បែរតាដាំគាត់ក៏បាននិយាយប្រាប់ទៅកាន់តាដាំថានៅក្នុងភូមិរបស់គាត់នៅពេលនេះអាចឆ្កែធំនោះវាបានចូលទៅអុកឡុកខំស៊ីអ្នកភូមិជាបន្តបន្ទាប់អញ្ចឹងហើយសូមឲ្យពួកគាត់ទាំង3នាក់ប្រញាប់ចូលទៅក្នុងភូមិដើម្បីជួយអ្នកភូមិវិញក៏ប៉ុន្តែតាដាំខណៈពេលនឹងដែរគាត់ក៏បាននិយាយតបតទៅកាន់ប្រពន្ធរបស់នាយឆើតវិញថាមិនបាច់ចំមកខំខ្លាញ់ក្រឡាបំភាន់ភ្នែកធ្វើជាមនុស្សដើម្បីមកបោកបញ្ឆោតពួកគាត់នោះទេពីព្រោះតែគាត់ដឹងយ៉ាងច្បាស់ថាស្ត្រីម្នាក់នោះមិនមែនជាមនុស្សពិតប្រាកដនោះឡើយតែស្ត្រីម្នាក់នោះគឺជាពពួកច្រាបព្រៃឬក៏ព្រាយខ្លះកំពុងតែបំភាន់ភ្នែកបោកប្រាស់ពួកគាត់នេះឯងស្ត្រីម្នាក់នោះបន្ទាប់ពីឮតាដាំនិយាយបែបនឹងហើយគេក៏ចាប់ផ្ដើមខឹងក្រោធយ៉ាងខ្លាំងមើលទៅទឹកមុខរបស់គេនៅពេលនឹងដែរហាក់បីដូចជាចង់អាឃាតទៅលើតាដាំក៏ប៉ុន្តែតាដាំនៅពេលដែលគាត់ឃើញបែបនឹងគាត់ក៏មិនសូវជាផិតភ័យហើយនឹងស្លន់ស្លោអីប៉ុន្មាននោះទេក៏ប៉ុន្តែបន្តិចក្រោយមកក៏ស្រាប់តែតាដាំគាត់ក៏ចាប់ផ្ដើមធ្វើទឹកមុខរៀងរន្ធត់ចិត្តបន្តិចដែរពីព្រោះថានៅសុកស្ត្រីដែលមានមុខមាត់រូបរាងដូចទៅនឹងប្រពន្ធរបស់នាយឆើតគាត់ក៏ចាប់ផ្ដើមបង្ហាញជាសភាពលក្ខណៈរូបរាងដើមហើយក៏ដូចជាការគិតរបស់គាត់មែនដោយស្ត្រីម្នាក់នោះក៏បានប្រែក្លាយទៅជាខ្លាមួយរំពេចស្របនៅពេលនឹងដែរវាក៏បានក្រហឹមអើងកង់ពេញព្រៃតែម្ដងធ្វើឲ្យនាយសនិងតាកែមគាត់ក៏បានភ្ញាក់ពីសម្រានឃើញបែបនឹងក៏បានរន្ធត់ចិត្តជាខ្លាំងស្របនៅពេលនឹងហើយព្រីខ្លាកំណាចមួយក្បាលនោះវាក៏បានរត់សម្ដៅទៅរកពួកគាត់ក៏ប៉ុន្តែដោយសារតែវាប៉ះទៅនឹងសីមាអថន្តដែលតាដាំបានចងធ្វើឲ្យវាក៏បានប៉ើងខ្ទាតទៅយ៉ាងឆ្ងាយមួយរំពេចតែម្ដងអញ្ចឹងហើយព្រីខ្លាកំណាចមួយក្បាលនោះវាក៏បានសម្ងល់ដេកដួលនៅលើដីមើលទៅវាខណៈពេលនឹងដែរក៏ឈឺចុកចាប់គូសំនាយសននិងតាកែមពួកគាត់ទាំងពីរនាក់នៅពេលដែលឃើញព្រីខ្លាកំណាចមួយក្បាលនោះដេកដួលនៅលើដីពួកគាត់ក៏បានគិតថាប្រហែលជាវាមិនអាចចូលមកតតាំងពួកគាត់ទៀតនោះបានដែរក៏ប៉ុន្តែវាមិនដូចជាការគិតរបស់គាត់នោះទេដោយព្រាយខ្លាកំណាចមួយក្បាលនោះនៅសុកក៏ស្រាប់តែធ្វើឲ្យពួកគាត់ក៏ចាប់ផ្ដើមភ័យស្លន់ស្លោម្ដងទៀតខណៈពេលហ្នឹងវាក៏បានស្ទុះងើបហើយរត់សម្ដៅទៅរកពួកគាត់ម្ដងទៀតហើយនៅពេលដែលព្រាយខ្លាកំណាចមួយក្បាលនោះរត់ទៅដល់សីមាអដ្ឋានរបស់តាដាំដែលគាត់បានចង់ក៏ស្រាប់តែវាក៏បានបញ្ចេញឫទ្ធិអំណាចកំចាត់សីមាអដ្ឋានរបស់គាត់បានសម្រេចពេលនឹងហើយក៏ស្រាប់តែព្រាយខ្លាកំណាចមួយក្បាលនោះវាក៏បានហក់ទៅរកពួកគាត់ទាំង3នាក់ក៏ប៉ុន្តែព្រាយខ្លាកំណាចមួយក្បាលនោះក៏ត្រូវបានតាដាំបាញ់វាចំក្បាលរហូតដល់វាប៉ើងដួលដេកនៅលើដីភ្លាមតែម្ដងហើយគ្រាប់កំភ្លើងរបស់តាដាំដែលគាត់បានបាញ់ទៅកាន់វានោះវាគឺជាគ្រាប់កំភ្លើងអាគមដោយគាត់បានធ្វើប្រសិទ្ធិបញ្ចុះគាថានៃអាគមរួចជាស្រេចពីព្រោះតែគាត់បានដឹងទុកជាមុនហើយថាប្រសិនបើប្រើគ្រាប់កំភ្លើងធម្មតាបាញ់ទៅកាន់វាគឺมันអាចកំចាត់ហើយនឹងកំចាយទៅលើវាបានឡើយដោយពេលនឹងឯងគឺជាពេលវេលាចុងក្រោយរបស់ព្រាយខ្លាកំណាចមួយក្បាលនោះលុះនៅពេលព្រឹកឡើងពួកគាត់ទាំង3នាក់ក៏បានដុតសាកសពទៅលើព្រាយខ្លាមួយក្បាលនោះមូលហេតុដែលគាត់ដុតព្រាយខ្លានោះក៏ព្រោះតែតាដាំគាត់ខ្លាចថាពពួកវិញ្ញាណព្រាយដែលធ្លាប់តែឃុំក្រងទៅលើវានឹងអាចចូលមកសន្ធិដ្ឋគ្រប់គ្រងទៅលើខ្លានោះទៀតអញ្ចឹងហើយដែលធ្វើឲ្យខ្លានោះវាអាចរស់ឡើងវិញខ្លាយទៅជាព្រាយខ្លាម្ដងទៀតមូលហេតុនេះឯងទើបតាដាំគាត់ក៏បានសម្រេចចិត្តថាដុតរំលាយសាកសពព្រាយខ្លាមួយក្បាលនោះសិនទៅពួកគាត់សម្រេចចិត្តថាធ្វើដំណើរចាក់ចេញពីទីនឹងទៅកាន់ភូមិរបស់ពួកគាត់វិញតាកែមហើយនឹងនាយសនខណៈពេលនឹងដែរពួកគាត់ក៏បានគិតថាតាដាំម្នាក់នេះគាត់គឺជាគ្រូអាគមម្នាក់ដ៏ខ្លាំងពូកែពិតមែនប្រសិនបើដំឡូងមូលដូចពួកគាត់ប្រហែលជាត្រូវបានព្រាយខ្លាកំណាចនោះហែកស៊ីបាត់ទៅហើយពួកគាត់នៅឈរចាំមើលរហូតដល់សាកសពព្រាយខ្លាកំណាចនោះវារលាយទៅពួកគាត់ទាំង3នាក់ក៏បាននាំគ្នាដើរចាក់ចេញពីទឹកដីព្រៃនោះទៅកាន់ស្រុកភូមិរបស់ពួកគាត់វិញទៅលុះនៅពេលរសៀលល្ងាចបន្តិចទៅពួកគាត់ក៏បានធ្វើដំណើរទៅដល់ភូមិ
ស្របពេលនឹងហើយដែលធ្វើឲ្យអ្នកភូមិពួកគាត់ក៏បាននាំគ្នាមកសួរតាកែមប្រងព្រាតតាកែមគាត់ក៏បានរៀបរាប់ប្រាប់ទៅកាន់អ្នកភូមិថានៅពេលនេះព្រាយខ្លាកំណាចមួយក្បាលនោះត្រូវបានតាដាំបាញ់សម្លាប់កំចាយវាបាត់ទៅហើយអញ្ចឹងហើយសូមអ្នកទាំងអស់គ្នាឈប់ព្រួយបារម្ភហើយនឹងផិតភ័យខ្លាចទៀតទៅហើយរឿងនេះប្រសិនបើមិនមានតាដាំជាអ្នកជួយនោះទេប្រហែលជាព្រាយខ្លាកំណាចនោះវានៅបន្តអុកឡុកធ្វើបាបដល់អ្នកភូមិទៀតអ្នកភូមិនៅពេលដែលពួកគាត់បានឮតាកែមនិយាយបែបហ្នឹងពួកគាត់ក៏បានសប្បាយចិត្តយ៉ាងខ្លាំងហើយអរគុណទៅកាន់តាដាំហើយតាដាំគាត់ក៏មិនបានចង់បានអ្វីពីអ្នកភូមិនោះដែរនៅព្រឹកព្រលឹមមួយចន្លោះប្រហែលជាម៉ោង6ទៅម៉ោង7ព្រឹកនេះឯងក៏ស្រាប់តែមានលោកតាម្នាក់ដែលគាត់មានឈ្មោះថាតាខឿនស្របពេលនោះគឺគាត់បានដើរសម្ដៅទៅកាន់ផ្ទះខ្លាយជិតស្និទ្ធរបស់គាត់ម្នាក់មើលទៅតាខឿនហាក់បីដូចជាគាត់មានរឿងអីមួយចង់ពិភាក្សាជាមួយនឹងខ្លារបស់គាត់ដោយដើរបានបន្តិចក្រោយមកគាត់ក៏បានដើរទៅដល់ផ្ទះខ្លាគាត់នោះទៅអាសមអើយអាសមហើយឯងកំពុងតែនៅផ្ទះដែរឬអត់នឹងថ្មនឹងតាខឿនបន្ទាប់ពីគាត់ស្រែកហៅតាសមនៅទល់មុខផ្ទះរបស់គាត់បានមួយស្របក់ក្រោយមកទៅតាសមខ្លាយរបស់គាត់ក៏បានដើរចេញពីក្នុងផ្ទះហើយនិយាយថាគ្នានៅផ្ទះតើហើយឯងមករកគ្នាមានការអីមែនទេគ្នាមកនេះគឺចង់មកបបួលឯងចូលទៅក្នុងព្រៃក្រែងលោបានសัตว์យកមកផ្ទះវិញហើយឯងចង់ទៅជាមួយនឹងគ្នាដែរឬអត់ចុះមិនទៅស្អីគ្នាក៏តំណេមិនដឹងធ្វើអីបានឯងមកបបួលចូលទៅក្នុងព្រៃក៏ល្អដែរពីព្រោះតាខានចូលទៅក្នុងព្រៃយូរគួរសមណាស់ហើយឯងគិតថាមកបបួលអញទៅថ្ងៃណាដែរគ្នាគិតថាមកបបួលឯងទៅខានស្អែកឯងគិតយ៉ាងម៉េចទៅខានស្អែកក៏បានដែរពីព្រោះថាថ្ងៃហ្នឹងគឺជាថ្ងៃល្អផងតាពួកគាត់ទាំងពីរនាក់ទាំងតាសំហើយនិងតាខឿនបន្ទាប់ពីនិយាយប្រងព្រៀងគ្នារួចរាល់ហើយពួកគាត់ក៏បានសម្រេចចិត្តថាធ្វើដំណើរចូលទៅក្នុងព្រៃនៅថ្ងៃខានស្អែកលុះនៅពេលព្រឹកព្រលឹមឡើងនៅថ្ងៃខានស្អែកតាពួកគាត់ទាំងពីរនាក់ក៏បាននាំគ្នាធ្វើដំណើរចាក់ចេញពីផ្ទះដើរសម្ដៅទៅកាន់ព្រៃដែលនៅឆ្ងាយពីភូមិគួសមហើយទឹកដីព្រៃដែលពួកគាត់ធ្វើដំណើរទៅបរបាញ់សត្វនោះវាគឺជាទឹកដីព្រៃឡង់មួយដែលស្ថិតនៅក្នុងខេត្តកំពង់ធំដោយដែលយើងដឹងស្រាប់ហើយថាទឹកដីព្រៃឡង់ក្នុងសម័យមុនគឺជាទឹកដីមួយដែលសម្បូរធនធានព្រៃឈើហើយនិងសត្វព្រៃជាច្រើនប៉ុន្តែគ្រាន់តែថាព្រានប្រមាញ់បោកបាញ់សត្វចូលទៅដល់ក្នុងទឹកដីព្រៃនោះគឺតែងតែបានជួបនៅរឿងរ៉ាវប្លែកចម្លែកនៅក្នុងព្រៃនោះដោយហេតុថាទឹកដីព្រៃនោះគឺសម្បូរទៅដោយច្រាបហើយតាពួកគាត់ធ្វើដំណើរចូលទៅក្នុងព្រៃនោះគឺយកកាំភ្លើងមួយដើមម្នាក់តែប៉ុណ្ណោះដោយពួកគាត់គិតថាចូលទៅក្នុងព្រៃ2ទៅ3ថ្ងៃតែប៉ុណ្ណោះបន្ទាប់ពីបានសត្វព្រៃហើយពួកគាត់នឹងវិលត្រឡប់មកភូមិផ្ទះរបស់ពួកគាត់វិញតាពួកគាត់ដើររហូតទៅដល់ល្ងាចក៏ចាប់ផ្ដើមចូលទៅដល់ក្នុងទឹកដីព្រៃឡង់ដោយបើមើលពីស្ថានភាពនៃទឹកដីព្រៃឡង់នោះគឺមានស្ថានភាពដើមឈើធំហើយនឹងណែនណាន់តាន់តាប់តាសំតាខឿនបន្ទាប់ពីឃើញថាពួកគាត់ធ្វើដំណើររៀងល្ងាចគួរសមណាស់ដែរមួយយ៉ាងវិញទៀតចូលទៅក្នុងព្រៃឡង់នោះក៏រៀងជ្រៅពួកគាត់ក៏បានសម្រេចចិត្តថារកកន្លែងមួយដែលសមរម្យហើយនឹងទំនងមានសត្វព្រៃពូវាដែលឆ្លងកាត់ទៅតាពួកគាត់ទាំងពីរនាក់ក៏ចាប់ផ្ដើមសម្រេចចិត្តថាបោះធ្នាក់សង់ធ្នើដើម្បីត្រៀមចាំបាញ់សត្វនៅយប់នេះបន្ទាប់ពីពួកគាត់ទាំងពីរនាក់បោះធ្នាក់នៅលើដើមឈើរួចនៅពេលនោះគឺវាប្រហែលជាម៉ោង5ទៅម៉ោង6ល្ងាចនេះឯងហើយពួកគាត់នៅអង្គុយចាំមើលពីស្ថានភាពទិដ្ឋភាពនៅក្នុងព្រៃមើលទៅព្រៃនៅទីនោះគឺមានដើមឈើធំស្រូងស្រាងតែម្ដងតែបើតែថានៅក្នុងព្រៃនោះគឺរៀងក្រាស់បន្តិចក៏ពិតមែនដោយស្ថានភាពពេលល្ងាចអញ្ចឹងក៏មិនសូវជាគួរឲ្យខ្លាចប៉ុន្មាននោះទេដោយតាពួកគាត់ទាំងពីរនាក់នៅអង្គុយចាំបាញ់សត្វរហូតទៅដល់ប្រហែលជាម៉ោង8ទៅម៉ោង9យប់ទិដ្ឋភាពស្ថានភាពនៅក្នុងទឹកដីព្រៃឡង់នោះក៏ចាប់ផ្ដើមមានអារម្មណ៍ថាគួរឲ្យខ្លាចបន្តិចហើយតាសំតាខឿនពួកគាត់ទាំងពីរនាក់នេះមិនបានដុតភ្លើងបំភ្លឺនៅលើធ្នាក់ឬក៏នៅខាងក្រោមធ្នាក់សំបីតែបន្តិចសោះឡើយ
ដោយមូលហេតុដែលពួកគាត់មិនដុតភ្លើងក៏ព្រោះតែតាពួកគាត់គិតថាប្រសិនបើសត្វព្រៃពួកវាបានមើលឃើញភ្លើងច្បាស់ណាស់ពួកវាប្រកាសជាមិនដាច់ឆ្លងកាត់នៅខាងក្រោមធ្នាក់របស់ពួកគាត់ឡើយមូលហេតុនេះឯងទៅពួកគាត់សុកចិត្តអង្គុយនៅលើធ្នាក់ចាំបាញ់សត្វទាំងងងឹតរហូតទៅដល់យប់ជ្រៅកន្លងប្រហាក់ប្រហែលជាជាង2កណ្ដាលអាធ្រាត្រក៏ស្រាប់តែមានឆ្លុះមួយក្បាលវាក៏បានដើរចេញពីក្នុងព្រៃមើលទៅឆ្លុះមួយក្បាលនោះដែរគឺវាដើរតម្រង់ឆ្លងកាត់ទៅខាងក្រោមធ្នាក់របស់តានេះឯងអាខឿននោះដូចជាសត្វឆ្លុះវាកំពុងតែដើរឆ្លងកាត់នៅទីនេះសត្វឆ្លុះមែនតើស្ងាត់ចាំមើលវាដើរមកដល់ទីនេះចាំបាញ់វាតាពួកគាត់ទាំងពីរនាក់បន្ទាប់ពីនិយាយបែបនឹងហើយនៅពេលដែលឆ្លុះមួយក្បាលនោះវាបានដើរជិតទៅដល់ទៅក្បែរធ្នាក់របស់ពួកគាត់ភ្លាមតាសំឃើញបែបនោះមិនរងចាំយូរឡើយដោយគាត់ក៏បានទាញកាំភ្លើងរបស់គាត់ភ្ជុងតម្រង់បាញ់មកកាន់សត្វឆ្លុះមួយក្បាលនោះហើយទឹកដៃរបស់តាសំដែលគាត់បានបាញ់សត្វឆ្លុះមួយក្បាលនោះគឺមិនអន់ឡើយដោយគាត់បានតម្រង់បាញ់ទៅកាន់ក្បាលរបស់វាត្រូវ2គ្រាប់ធ្វើឲ្យឆ្លុះមួយក្បាលនោះវាក៏បានដួលប្រកាច់ដេកស្លាប់នៅលើដីមួយរំពេចអាចនិយាយបានថាគឺវាដេកស្លាប់យ៉ាងអណោចអធមតែម្ដងអាសំយើងគួរតែទាញឆ្លុះមកដាក់ខាងក្រោមធ្នាក់ឬក៏យ៉ាងម៉េចទៅហើយមិនបាច់ចំចោះទៅទេឯងដើរនៅក្នុងព្រៃយូរហើយធ្វើដូចជាមិនដឹងចោះទៅខាងក្រោមវាផ្សល់នឹងគ្រោះថ្នាក់ណាស់មិនបាច់ទេទុកឲ្យវានៅទីនឹងហើយចាំព្រឹកទៅតាខឿនពេលនោះគឺគាត់មានគោលបំណងចង់អូសទាញឆ្លុះដាក់មកខាងក្រោមធ្នាក់ក៏ប៉ុន្តែក៏ត្រូវបានតាសំគាត់ក៏ហាមឃាត់មិនបាច់ចុះទៅខាងក្រោមនោះទេទុកវាឲ្យនៅទីនោះសិនហើយចាំព្រឹកចាំគិតទៀតរហូតដល់ប្រហែលជាម៉ោង2ទៅម៉ោង3ទៀបភ្លឺតាខឿនគឺគាត់នៅអង្គុយចាំមើលពីស្ថានភាពចំណែកឯតាសំពេលនោះគឺគាត់បានដេកលងលក់បាត់ទៅហើយនៅខណៈពេលដែលតាខឿនគាត់កំពុងតែអង្គុយមើលពីស្ថានភាពនៅខាងក្រោមធ្នាក់នោះសកក៏ស្រាប់តែរឿងដ៏រន្ធត់មួយក៏បានកើតឡើងទៅលើគាត់ដោយគាត់បានមើលឃើញអ្វីនោះទេពេលនឹងហើយគាត់ក៏បានបើកភ្នែកធំភ័យស្លន់ស្លោយកគ្នាតែម្ដងដោយតាមក៏ពិតទៅអ្វីដែលគាត់បានមើលឃើញនៅខាងក្រោមធ្នាក់នោះមានខ្មោចព្រៃមួយក្បាលដែលវាកំពុងតែស៊ីឆ្លុះមើលទៅគឺវាពិតជាខូខើហើយនឹងសាហាវព្រៃផ្សៃមែនតែនអញ្ចឹងហើយក៏ព្រោះតែឃើញបែបហ្នឹងគាត់ក៏បានដាស់ហៅតាសំសំមើលទៅខ្មោចព្រៃនេះគឺវាខូខើណាស់វើយស្ងាត់ក៏មាត់កុំឲ្យវាដឹងថាពួកយើងកំពុងតែអង្គុយនៅលើធ្នាក់ឲ្យវាស៊ីឆ្លុះនោះក៏ស៊ីទៅខ្មោចព្រៃមួយក្បាលនោះនៅពេលដែលវាកំពុងតែស៊ីឆ្លុះនោះហាក់បីដូចជាវាមិនទាន់បានដឹងថាតាពួកគាត់ទាំងពីរនាក់កំពុងតែអង្គុយនៅលើធ្នាក់នៅលើដើមឈើនោះទេមើលទៅវាកំពុងតែស៊ីឆ្លុះដែលតាសំបានបាញ់បានយ៉ាងឆ្ងាញ់តែម្ដងខឿនមើលទៅវាប្រហែលជាដឹងថាពួកយើងកំពុងតែនៅលើធ្នាក់ហើយអញ្ចឹងពួកយើងត្រៀមទប់ទល់ជាមួយនឹងវាមើលទៅវាដឹងថាតាពួកគាត់កំពុងតែនៅលើធ្នាក់ដោយមើលពីសភាពលក្ខណៈខ្មោចព្រៃដែលពួកគាត់បានឃើញនោះភ្នែករបស់វាឡើងក្រហមចំណែកឯចង្កូមឡើងសឆ្ញាញ់តែម្ដងខ្មោចព្រៃមួយក្បាលនោះបន្ទាប់ពីត្រូវគ្រាប់បំភ្លើងរបស់តាវាក៏បានដេកដួលនៅលើដីភ្លាមតែម្ដងពេលនឹងហើយដែលធ្វើឲ្យតាពួកគាត់ទាំងពីរនាក់បានគិតថាខ្មោចព្រៃមួយក្បាលនោះប្រហែលជាវាមិនអាចឡើងទៅលើធ្នាក់ធ្វើទុកបុកម្នេញដល់គាត់ទៀតបានទេប៉ុន្តែខណៈពេលនោះគឺមិនដូចជាការគិតរបស់ពួកគាត់ឡើយហើយអានេះខ្លាំងរបស់វាវើយកុំភ្លើងធម្មតាធ្វើអីវាមិនកើតទេមើលទៅពួកយើងមានតែប្រើវិធីមួយយ៉ាងទេស្របនៅពេលនោះតាសំដោយសារតែគាត់គឺជាព្រានព្រៃដែលចេះនៅរបៀនអាគមអូមអាមគាត់ក៏បានធ្វើពិធីកម្មសូត្រនៅបរិកម្មគាថាបញ្ចុះអាគមឬក៏ដាស់ទៅលើកំភ្លើងរបស់គាត់
มอยเปรย์มือกบานุบรรทบปีเตอร์บานตาซ้อมให้ในตาขึ้นบันวิตำเลียปีเลือดำเชอกำเพลิงระบตาซ้อมได้บรรจตะไดอากุมน้อยแต่มันอาจเฟื่อไว้เบียบานบอลแต่ไปนู้วิกับมันบานเฟื่อไอตะเลินตาตีได้โดยวิกับบ้านรถจะเจงปีตีนู้หายหนึ่งเอาตีนสัตว์ชลุรถโจตะขนงเปรย์บัดลูกในไปปรึกลางดำบงตาปุกตังปีนี้กับบ้านเกิดทาบอมร้องหนึ่งจ่ายเจงปีตีนูได้tựบอทเนี้ยดำใบบอบันสัตกันไล่เซ็งแต่ก็มันดังทามูละให้ไอ้ไล่ก็สำหรับแต่ปุกกับบ้านเกิดทาในจำบอบันสัตในกันไล่นึ่งมวยจุบเตียดอันจังหายได้เฟื่อเอาตาซ้อมให้หนึ่งตาคืนปุกตังปีนี้กับบ้านในขนมเปรย์นูเตียดเตอยกกับบ้านหมกดอเนื้อกันลงประหายจีมองประบุนตะมองดอกคณะไปได้ตาปุกกำปุงไตอังกุยเนเลเทะร้องจำบัญสัตสอกซอกกระสับแต่มีนบุรอมันเนี่ยมีนไวกันด้าเจ้งไปขนมเปรย์สอมได้แต่การเทะระบตาเมื่อตะเกียหาไม่ดีจีบ้านดังถาตาปุกตังปีเนี้ยเนื้อกันไล่เทะนุสรับจังหายมันยูนูเต้บุรอมันเนี่ยนุกับบ้านได้แต่ดาวข้างกราวเทะระบตาเราอมถึงปีกำปงแต่หมกบอบัญสัตเมนเตประสันบาลกอมถึงปีจังบัญสัตในขนมเปรย์ขังนอกคือเหมือนขวาเตะชมนวมเตอตาซ้อมตาคืนบรรทบปีลือบุรอมันเนี่ยนู่นในจีแบบหนึ่งกอดกอปุ่มบ้านในจีชายฉลองตอบต่อแต่กันบุรอมันเนี่ยนู่นไอหนูเลยปนตายปูกอดใบเตยจีเลือกำเพลิงมันแต่กันบุรอมันเนี่ยนู่นเตอวิ่งหายบุรอมันเนี่ยนู้บรรทบปีเตยครอบกำเพลิงระบตาในบ้านบันเตยก็สลับแต่เก๋กับบ้านดูดเด็กในเลยได้พลิมแต่มาดองแต่ไปนู้กรอบกำเพลิงระบตาในบ้านบันเตยคือมันอาจเฟื่อไว้เกบ้านเลยแต่เนอไปได้เกสตุเงบนู้เก๋กับบ้านปลายคล้ายเตยจีขโมยเปรย์รุกเรียงลังอักรอกแต่มาดองซ้อมลังเตียงเก่าภายในลังกระหอมใต้หมกกันปูกว่าตั้งปีนี้ในเลิศเนี่ยหายบรรเจนจังกลมเวงลังซอชญานเตียงตึงหมกระบอกวิคือกำปงติดจ้องอาขีดหนึ่งจ้องกำนุ่มตะเลตาสรอบเนอไปหนูหายก็สลับแต่ขโมยเปรย์มือกบานุวิกับบ้านรุดเหาะลังตะเลเนี่ยระบอกตาแต่มาดองตาเนอไปเดปูกวดเคยถากขโมยเปรย์มือกบานุโลดเหาะลังหมกเลิศเนี่ยแบบนึงคือปูกวดไพรุนทดจิคลังโดยไปนู้เวียบ้านบรรเจงกระหึ่มทมันซอยชญานกล้วยคล้ายดักมากันปูกวดเมื่อแต่ขโมยเปรย์มือกบานุมีระบอกวิคือปจิตทมคลังนะเฟอเอาตาปูกวดตั้งปีนี้บ้านเติมแต่โชว์เมื่อลังเกียงก็บนใต้บนติกระไรหมอกขณะไปนู้บนต้นปีปูกวดตั้งปีนี้ตุบอารมณ์ตุบสมาร์ทได้บานก็จับดามเลิกกำเพลิงนำมาร้องมันแต่การขโมยเปรย์นู้โยตายมาดองปนแต่ก็สำหรับแต่ปูกวดก็เติมบานวิตัวให้หนึ่งเตี้ยตำเลียไปเลยทะเนียตะวิ่งเมื่อแต่ขโมยเปรย์มือกบานุคือวิโคเคยให้กายสะเฮานะสำนางละอ้อได้ตาปูกวดตั้งปีนี้ทะเลไปเลยทะเนียหายเหมือนบ้านกาดเอาไว้ทวนทงงในเจเตอร์ปูกวดตั้งปีนี้กร้อนแต่คร่อมขนมบันติบันตัวตายปนนอบอลโตไปปูกวดตั้งปีนี้สตูเงอปีใดหายไปนึ่งตาโดยดังทาปีบ้านนึงตบโตจมูกหนึ่งวิก็น้อมขณีรุดจะใจปีตีนู่จำนายไอ้ขโมยเปรย์ได้ใกล้จะเฮามือกบานุวิก็มันตกเอาตาปูกวดตั้งปีนี้จีบลังอันจังหายกับบ้านสตูเหาะโลดจอกปีเลยทะเนียดังตามตาปูกวดตั้งปีนี้ตายมาดองโดยกร้อนแต่ปูกวดรุดแต่ดอจุดหมดเปรย์ก็สลับแต่มีขโมยเปรย์ปีกบาตีเจงปีขนมเปรย์หมกเรียงปูกวดโดยชนะปูกวดตั้งปีเนี่ยมันเริ่มแต่โชว์ในประชมมุกจมูกหนึ่งปูวีโดยชนะหายไปนึงก็ไอ้ในจีบันทามาจานตึกมาจานโกกสำหรับปูกวดมันดังทาไปนุกกำปงแต่เจ้าชีวิตในขนมเปรย์หรือก็ยังนานุตีปีปลุกแต่ขโมยเปรย์ติงออกนี้ปูวีกายสะเฮาครั้งนะตาซ้อมได้ซาแต่กอดเคยทามันสรูแบบนึงกอดกับบานดอกกรอบกำเพลิงใบกรอบเจงปีบังกำเพลิงบานตอบมอกก็แซบโซนในมนกีทาบรรจ่อกุ้มแต่เลิกกรอบกำเพลิงถึงใบกรอบหนู
បន្តិចក្រោយមករឿងដ៏រន្ធត់មួយក៏បានកើតឡើងទៅលើពួកគាត់ទាំងពីរនេះដោយខ្មោចព្រៃទាំងនោះវាបានសម្រុកចូលទៅធ្វើទុកបុកម្នេញដល់ពួកគាត់ប៉ុន្តែនៅពេលដែលតាសំគាត់ប្រើគ្រាប់កំភ្លើងដែលគាត់បានបញ្ចុះអាគមបាញ់ទៅកាន់មេកន្ទ្រីងរបស់វាក៏ស្រាប់តែមេកន្ទ្រីងខ្មោចព្រៃនោះវាក៏បានស្រែកក្តៅរោលរៀលដូច្នេះហើយដែលធ្វើឲ្យបរិវាររបស់វាទាំងពីរក្បាលទៀតក៏ត្រូវបានភ្លើងឆាប់ឆេះពេញលើរូបរាងកាយដោយតែមេកន្ទ្រីងរបស់វាដែរអញ្ចឹងហើយដែលធ្វើឲ្យពួកវាស្រែកអើងកង់ពេញព្រៃតែម្ដងសំណាងល្អហើយដែលតាសំគាត់គឺជាព្រានយល់ដឹងពីរបៀបមន្តអាគមជាច្រើនប្រសិនបើគាត់ពុំបានយល់ដឹងនៅរបៀបមន្តអាគមនោះទេច្បាស់ជាពួកគាត់នឹងត្រូវខ្លាយទៅជាចំណីរបស់ខ្មោចព្រៃជាក់ជាមិនខានខ្មោចព្រៃទាំងនោះបន្ទាប់ពីវាស្រែកវាក៏ត្រូវបានកំចាយរលាយម្ដងមួយក្បាលមិនថាតែមេកន្ទ្រីងឬក៏បរិវារហើយនឹងកូនចៅរបស់វាឡើយបន្ទាប់ពីតាសំគាត់បង្ក្រាបហើយនឹងកម្ចាត់ខ្មោចព្រៃទាំងនោះបានសម្រេចហើយស្របពេលនោះតាសំគាត់ក៏បានដើរគ្រាតាខឿនដើម្បីដើរចាក់ចេញពីក្នុងព្រៃនោះមើលទៅតាខឿនក៏គាត់រងរបួសធ្ងន់ធ្ងរណាស់ដែរហើយក៏លែងនៅបន្តចាំបោកបាញ់សត្វនៅក្នុងព្រៃនោះទៀតដែរពីព្រោះតែវាផ្សងនៅគ្រោះថ្នាក់ខ្លាំងពេកដូច្នេះហើយដែលធ្វើឲ្យពួកគាត់នាំគ្នាដើរចាក់ចេញពីព្រៃនោះទាំងពីកណ្ដាលអាធ្រាត្រតែម្ដងរឿងមួយនេះគឺចាប់ផ្ដើមកើតឡើងនៅក្នុងឆ្នាំ2001ដោយមានភូមិមួយដែលមានឈ្មោះថាភូមិអូចំបក់ភូមិនេះដែរគឺវាស្ថិតនៅក្នុងខេត្តកំពង់ធំហើយប្រជាជនរស់នៅក្នុងភូមិនោះក៏ដូចជាមិនច្រើនគ្រួសារប៉ុន្មាននោះទេក៏ប៉ុន្តែប្រជាជននៅក្នុងភូមិនោះគឺពួកគាត់រស់នៅដោយសុខសប្បាយជាទម្លាប់អ្នកភូមិនៅទីនោះនៅពេលព្រឹកព្រលឹមពួកគាត់តែងតែចេញពីផ្ទះទៅធ្វើការនៅឯចំការដែលហេតុថាអ្នកភូមិអូចំបក់ទាំងនោះគឺពួកគាត់ប្រកបមុខរបរធ្វើចំការដោយនៅក្នុងសម័យនោះដោយដែលយើងដឹងស្រាប់ហើយថាដំណាំដែលពួកគាត់បានដាំគឺដំណាំស្រូវចំការពោតល្ងព្រមទាំងសណ្តែកសៀងជាដើមអាចនិយាយបានថានៅក្នុងសម័យនោះគឺមិនដូចសម័យឥឡូវនោះទេដែលហេតុថាបើនិយាយអំពីដំណាំសម័យឥឡូវនេះប្រជាជនភាគច្រើនគឺពួកគាត់ប្រកបមុខរបរដាំដំណាំដំឡូងមីស្វាយចន្ទទីហើយនិងចំការកៅស៊ូជាដើមនៅព្រឹកព្រលឹមថ្ងៃមួយមានលោកតាម្នាក់ដែលគាត់មានឈ្មោះថាតាស៊ីងព្រឹកព្រលឹមនោះគ្រាន់តែគាត់ភ្ញាក់ពីសម្រានភ្លាមគាត់ក៏បានដើរទៅខាងក្រោយផ្ទះរបស់គាត់នៅខណៈពេលដែលគាត់ដើរទៅខាងក្រោយផ្ទះរបស់គាត់ក៏ស្រាប់តែគាត់មានអារម្មណ៍ថារន្ធត់ចិត្តតែម្ដងពីព្រោះថាមន់នៅក្នុងទ្រុងរបស់គាត់មិនដឹងថាពូវាកើតអីនោះទេដោយពូវាបានស្លាប់យ៉ាងរនេរណោនៅលើដីតែម្ដងអ្វីដែលសំខាន់សភាពលក្ខណៈមន់ទាំងអស់នោះដែលពូវាបានស្លាប់គឺមានស្នាមដានសត្វអីខំនោះទេនៅត្រង់ចំណុចករបស់វាព្រមទាំងស៊ីពូវៀនពូតាំងមន់ទាំងអស់នោះអស់រលីងតែម្ដងធ្វើឲ្យតាស៊ីងខណៈពេលនឹងដែរគឺគាត់ឆ្ងល់ជាខ្លាំងពីព្រោះថារឿងរ៉ាវចម្លែកបែបនេះគឺមិនធ្លាប់ដែរកើតឡើងពីមុនមកនោះឡើយខណៈពេលនោះតាស៊ីងដោយសារតែគាត់ឆ្ងល់គាត់ក៏បានយករឿងទាំងអស់នេះទៅពិភាក្សាជាមួយនឹងមេភូមិនៅក្នុងភូមិនោះហើយមេភូមិនៅក្នុងភូមិនោះដែរគឺគាត់មានឈ្មោះថាតាផាគឺគាត់មានវ័យអាយុប្រហែលជា75ឆ្នាំពេលនោះក៏មានអ្នកភូមិជាច្រើនអ្នកពួកគាត់បានមកឈរចាំស្ដាប់តាស៊ីងនិយាយរឿងរ៉ាវទាំងអស់នេះប្រាប់ទៅកាន់ពួកគាត់ខណៈពេលនោះនៅពេលដែលពួកគាត់ឮតាស៊ីងនិយាយរឿងរ៉ាវដ៏ចម្លែកពាក់ព័ន្ធទៅនឹងមន់របស់គាត់ដែលវាស្លាប់មិនដឹងថាដោយសារអីខំស៊ីនោះទេម្នាក់នៅពេលដែលពួកគាត់ស្ដាប់ឮតាស៊ីងនិយាយប្រាប់បែបហ្នឹងក៏ចាប់ផ្ដើមចំហមាត់ហើយនឹងរន្ធត់ចិត្តជាខ្លាំងពីព្រោះដោយដែលយើងដឹងស្រាប់ហើយថាកន្លងមកនៅក្នុងភូមិនោះគឺពុំដែលមានរឿងចម្លែកកើតឡើងបែបហ្នឹងនោះទេអញ្ចឹងហើយតាផាក្នុងនាមគាត់គឺជាមេភូមិនៅក្នុងភូមិនោះគឺគាត់តែងតែជួយយកអាសាហើយនឹងរកដំណោះស្រាយជួយដល់អ្នកភូមិអ្វីដែលសំខាន់តាផាម្នាក់នេះដែរគាត់ក៏ជាគ្រូមកពូកែផ្សំថ្នាំដោះអំពើជួយដល់អ្នកភូមិនៅទីនោះទាំងទឹកចិត្តរបស់គាត់គឺសន្តោសប្រណីដោយមិនទាមទារចង់បានអ្វីពីអ្នកភូមិឡើយអញ្ចឹងហើយដែលធ្វើឲ្យអ្នកភូមិនៅទីនោះពួកគាត់គាំទ្រឲ្យតាផាឡើងធ្វើជាមេភូមិគ្រប់គ្រងភូមិនោះទៅមកយ៉ាងវិញទៀតតាផាគាត់ក៏ជាមនុស្សដែលមានសមត្ថភាពផងតាំងពីតាផាគាត់ឡើងធ្វើជាមេភូមិនៅក្នុងភូមិនោះតាផាគាត់តែងតែគិតគូរស្រុកភូមិរបស់គាត់ជាចម្បងនៅយប់មួយក៏ស្រាប់តែមានអាបមួយ
วิบานฮอเจงปีเตียระบอบเนี่ยพุ่มได้รู้เนยโดยได้สริยาใต้มันเองขณะไปนูได้มันดังทาวีกำปุ้งแต่ฮอเตนานูตีดาวบ้านในยอมปีสถานภิบเละคณะอาบมวยนูคือมีนมุกหมดลังอักระไตมาดองบ้านบรรเจงเพลิงปัวคิวพลึบแผลดดาวอาบมวยนี่ได้ตามกับเปิดเตอร์คือมีนชมูทาจีมอมมูลหายได้จีมอมกดบ้านคลายเตอร์จีอาบปีปรุธากาดามไลปีมุนคือกวดทลบเรียนวิจิเพลิงเงิดดาววิจิเพลิงเงิดได้กวดบ้านเรียนนู้คือเกย์ไฮทาวิจิอำเภอสนายกลายหมกติดบรรทบไปกวดเรียนวิจิขมายถึงอนุเฮยมันดังทำมูลหายไอโนเต้ก็สลับแต่กวดกับบ้านใบคลายเตอร์จีอาบแบบหนึ่งเตอร์หายจีเรียนรัวทั้งไงกวดตั้งแต่ดอกกอเจ้งแต่รกซีนี่รกซีนุเปลยุบเนื้อกันลงปีกระดาเตรียมแต่หายอาบยีมอมนี้คือกอดบานโจแต่ให้ซีมอนระบอบเนี่ยพุ่มดาวเตียได้ยีมอมกดโจแต่จับมอนซีวิคือจีเตียระบอบบรอมันเนี้ยได้เก้มินชมูทับปอขณะไปนุกับรู้แต่เกลื้อสำเร็จมอนระบอบเก้กำปุ้งแต่ใส่อันจังหายได้ฟื้นไอเก้มันลุนูเตกับรู้แต่สตับลื้อสโนสำเร็จมอนระบอบเก้กำปุ้งแต่ใส่ตระหึงเอิงกองกับรู้แต่เกมันลุคังพองไอพองเกกับบ้านได้เจงปีเตียได้แต่ครอยเตียระบอกเกสาวไปแต่เกได้แต่ดอคังครอยเตียเรื่องดอรันทดมุ้ยกับบ้านคัดล้างแต่เลยเกไปหนึ่งหายเด็ดเฟื่อยเกียงรุนทดจัดจีคลังกับรู้แต่เกบ้านเคยอาประบอจีมอมมุกหมดลังอักระพร้อมถึงเมียนจึงกลมกองปุ้งแต่คำไฮซีมอนระบอกเกยังสาวเปรียบใส่ได้ให้ทานเปนุคือเกสลอนสลาวนึงรุนทดจัดคลังปีกคือเกจ้องใส่จ้องหมวดก็มันเจงได้ให้ท้าเมื่อเต๋อคือวิปัสจีสมบัติคลังนะปอเนเปนุบรรทบปีเกตุบอารมณ์ตุบสมาร์ดได้บานเกกับบ้านปริญญารุดเตยอย่างลื่นหายเรื่องได้รุนทดนุคืออาบยีมอมกำปุ้งแต่เด้งตามเกยังสะอัดแต่มาดองมูลให้ได้ทั่วไออาบยีมอมเด้งตามปอเนเปนุก็รู้แต่กวดมีนกับนมกุมกวนได้ซาทาปอบานเคยหมกหมดทิดปัดระบกวดโดยชนะหายได้ทั่วไอกวดจับด้ามทั่วตกบกบันนิงทั่วบ้าดอปอขณะไปได้ปอกำปุ้งแต่รถเกปีอาบระบยีมอมเมื่อแต่ปอเนเปนุคือเกไพสลอนสลาวจีคลั่งสาวไปได้ปอรถโจตดอกขนมพมสำนังละอ้อสำหรับปอโดยเกบานรถจิตตดอกเตียระบาตาผาไปนุได้ก็รู้แต่กอดบานลือสโนสมเลงมนุษย์ไรทางเอาจุยอันจังหายกอดกับบ้านเจนหมกเมอเนไปนุกอดกับบ้านเคยยังฉบับท่าอาบยีมอมกำปุ้งแต่เด้งปอยังโคเคยแต่มาดองไปนุตาผาหาใบดิจิกอดปุ่มบ้านคล้ายแต่เลยอาบระบยีมอมกอดก็เลิกได้จึงออกกำเรียมันเด้งแต่กันอาบยีมอมเนไปนุกับรู้แต่เคยทาตาผ้าเลิกได้จึงออกกำเรียมันเด้งแต่กันกอดโดยชนะคือกอดกับบ้านบรรเจงตึกหมกให้หนึ่งจึงโกมหลังซอยชะเมื่อเตยกวยคลายหาใบดิจิจ้องกับน้มแต่กันตาผ้าให้หนึ่งปอนจังสรอบเนไปนุอาบยีมอมกับรู้แต่ดังทามันอาจเฟอไอแต่เลยตาผ้าบ้านกับบ้านฮอตลอบตะวิงเตอก็ปันท้ายเมื่อเตยจัดกำเนิดอาบยีมอมเนไปนุคือมันบอกบองเนื้อกับนมกุมกวนซองสักแต่เลยปอให้หนึ่งตาผ้านุตีปอเนไปนุเกกับบ้านในจีรีบรอบเรื่องราวอมปีอาบยีมอมในบ้านโจแต่ซีมอนระบอกเกโดยเกก็มันทลบในดังทายีมอมกวดคือจีอาบแบบนี้เลยจำนายไอตาพาวิงคือกวดบันดังทาตามกับเปิดเตยยีมอมกวดคือจีอาบจียูหมกเฮยกรอนแต่ท้าตาพากวดมันจังเอาเนี่ยพุ่มสอบยีมอมโดยชนะเฮยได้เฟื่อเอาตาพากวดกับบันเลี้ยเรื่องนี้จีสมงัดโดยมันจังเอาเนี่ยหน้ามันเนี่ยบันดังทายีมอมกวดคือจีอาบเลยสอบไปนุตาพากวดกับบ้านในจีแต่กันปอทาบ่าวปอบันดังทาจีมอมกวดคือจีอาบแต่เฮยห้ามยกเรื่องราวเปียปอนแต่หนึ่งจีมอมปรับแต่การเนี่ยผมหรือก็เนี่ยหน้ามันเนี่ยเอาบันดังเลยบ่าวผมโดยชนโนเต้เนี่ยผมจะมาจิตเตอร์รอเรื่องดอจีมอมเจจีมันคาน
ប៉នៅពេលដែលគេឮតាផានិយាយបែបហ្នឹងគឺគេឆ្ងល់ជាខ្លាំងថាមូលហេតុអីបានជាតាផាមិនចង់ឲ្យអ្នកណាបានដឹងថាយីមុំគាត់គឺជាអាបបែបហ្នឹងក៏ប៉ុន្តែបើទោះបីជាគេឆ្ងល់យ៉ាងណាក៏ដោយតែគេក៏ធ្វើតាមការប្រាប់របស់តាផាជានិច្ចគឺគេក៏បានរក្សារឿងមួយនេះទុកជាអាថ៌កំបាំងក៏ប៉ុន្តែចាប់តាំងពីពេលនោះរយៈពេលមួយសប្តាហ៍ក្រោយមកប៉គេក៏ចាប់ផ្ដើមធ្លាក់ខ្លួនឈឺយ៉ាងចម្លែកទាំងគេបានក្អកផងហើយនឹងក្អួតផងមិនត្រឹមតែប៉ុណ្ណោះនោះទេមានពេលខ្លះគឺគេបានក្អួតចេញឈាមយាយមុំនៅពេលដែលគាត់ដឹងថាប៉ឈឺបែបហ្នឹងយាយមុំគឺគាត់ហាក់បីដូចជាសប្បាយចិត្តជាខ្លាំងតាមក៏ពិតទៅមូលហេតុដែលធ្វើឲ្យប៉ធ្លាក់ខ្លួនឈឺបែបហ្នឹងក៏ព្រោះតែប៉ត្រូវបានយាយមុំធ្វើអំពើដាក់អំព័ន្ធទៅលើគេនេះឯងអញ្ចឹងហើយអំពើដែលគាត់ធ្វើនោះវាក៏បានធ្វើទុកបុកម្នេញដល់ប៉យ៉ាងសាហាវឃោឃៅប៉គឺគេបានស្រែកដោយប្រកាច់ឈឺពេញខ្លួនប្រាណនៅក្នុងផ្ទះតែម្នាក់ឯងស្ថានភាពពេលនោះគឺអាណិតទៅដល់ប៉ណាស់ក៏ព្រោះតែប៉ឈឺតែម្នាក់ឯងដោយពុំមានអ្នកណាម្នាក់បានដឹងហើយនឹងមកជួយគេនោះទេហើយរយៈពេល4ទៅ5ថ្ងៃក្រោយមកទៀតតាផាដោយសារតែគាត់មិនដែលឃើញប៉ទាល់ទៅសោះបាត់មុខបាត់មាត់មិនធ្លាប់ដែលឃើញទៅផ្ទះរបស់គាត់ដូចមុនអញ្ចឹងហើយដែលធ្វើឲ្យតាផាគាត់ក៏បានដើរទៅផ្ទះប៉ម្យ៉ាងវិញទៀតខ្លាចក្រែងថាប៉បានយករឿងរ៉ាវពាក់ព័ន្ធទៅនឹងយាយមុំប្រាប់ទៅកាន់មនុស្សនៅក្នុងភូមិអញ្ចឹងហើយដែលធ្វើឲ្យអ្នកភូមិច្បាស់ជីមិនទុកឲ្យយាយមុំរស់នៅក្បែរភូមិពួកគាត់ឡើយនៅពេលដែលតាផាគាត់ដើរចូលទៅដល់ក្នុងផ្ទះប៉ពេលនឹងហើយគាត់ក៏បានរន្ធត់ចិត្តហើយនឹងហួសចិត្តជាខ្លាំងដោយសារថាប៉នៅពេលនោះគឺគេបានបាត់បង់ជីវិតបាត់ទៅហើយមូលហេតុនេះឯងដែលធ្វើឲ្យតាផាគាត់បានត្រឹមតែស្លុតចិត្តព្រមទាំងសោកសៅហើយនឹងសោកស្ដាយទៅលើប៉ស្ថានភាពលក្ខណៈនៃការស្លាប់របស់ប៉នៅពេលនោះខ្លួនប្រាណរបស់គេគឺហើមឡើងធំក្លិនស្អុយនិយាយទៅវាជាធម្មតាទៅហើយសាកសពដែលស្លាប់ជាច្រើនថ្ងៃតែម្នាក់ឯងបែបហ្នឹងគ្មានអ្នកណាម្នាក់បានដឹងច្បាស់ជាសាកសពនោះមើលមិនយល់ឡើយតាផាបន្ទាប់ពីគាត់ឃើញប៉ស្លាប់យ៉ាងអណោចអធមតែម្នាក់ឯងបែបហ្នឹងគឺគាត់បានដឹងបាត់ទៅហើយថាប៉ស្លាប់ដោយសារតែស្នាដៃអ្នកណាបន្ទាប់មកតាផាក៏ព្រោះតែគាត់ខឹងខ្លាំងពេកគាត់ក៏បានដើរសម្ដៅទៅកាន់ផ្ទះមួយដែលវានៅឯចុងភូមិឆ្ងាយពីភូមិបន្តិចអាចនិយាយបានថាផ្ទះនោះគឺនៅឆ្ងាយដាច់ដោយឡែកគេតែម្នាក់ឯងហើយអ្វីដែលសំខាន់ផ្ទះនោះដែរវាគឺជាផ្ទះរបស់យាយមុំនេះឯងយាយមុំអើយយាយមុំពេលនេះកំពុងតែនៅផ្ទះដែរឬអត់ហើយតាផាឯងមកផ្ទះខ្ញុំមានការអីមែនទេហើយយាយឯងមែនទេដែលបានសម្លាប់អាប៉តាឯងកុំចេះមកចោទមកលើខ្ញុំមិនបានធ្វើអីវាឡើយហើយចុះបើមិនមែនជាស្នាដៃរបស់យាយឯងតើហេតុអីបានជាអាប៉ស្លាប់វាស្លាប់ជារឿងរបស់វាមិនដេចបានជាត្រូវពាក់ព័ន្ធនឹងខ្ញុំមិនពាក់ព័ន្ធទៅនឹងយាយឯងយ៉ាងម៉េចពីព្រោះថាអាប៉វាបានដឹងរឿងរ៉ាវរបស់យាយឯងយ៉ាងច្បាស់តាផាឯងកុំមកនិយាយផ្ដេសផ្ដាសយ៉ាងណាក៏ដោយក៏ខ្ញុំមិនបានធ្វើអីវាទេមិនអីនោះទេបើយាយឯងពិតជាមិនបានពាក់ព័ន្ធទៅនឹងការស្លាប់អាប៉ពិតមែនឲ្យខ្ញុំសុំទោសដែលបានចោទប្រកាន់ទៅលើយាយឯងប៉ុន្តែប្រសិនបើរឿងនេះពាក់ព័ន្ធទៅនឹងយាយឯងខ្ញុំមិនលើកលែងឲ្យយាយឯងឡើយមូលហេតុដែលតាផាគាត់ហ៊ាននិយាយទៅកាន់យាយមុំបែបហ្នឹងក៏ព្រោះតែគាត់ជឿថាការស្លាប់របស់ប៉ច្បាស់ជាពាក់ព័ន្ធទៅនឹងយាយមុំមិនអីនោះទេអាកចាស់ផាឯងគង់តែដឹងជាមួយនឹងអញឡើយនៅពេលនោះតាផាគាត់ក៏បានដើរចាកចេញពីផ្ទះរបស់យាយមុំត្រឡប់ទៅកាន់ផ្ទះរបស់គាត់វិញទាំងដែលអារម្មណ៍របស់គាត់ខណៈពេលនឹងដែរគឺនៅតែមិនទាន់អស់ចិត្តចំណែកឯយាយមុំវិញខណៈពេលនឹងដែរហាក់បីដូចជាគាត់កំពុងតែចង់គំនុំចង់អាឃាតទៅលើតាផាហើយយប់ស្ងាត់ជាងពីកដាអាទ្រីតក៏បានមកដល់
នៅយប់នោះតាផាក៏ព្រោះតែគាត់ដឹងថាជីមុំច្បាស់ជាទៅធ្វើទុកបុកម្នេញដល់គាត់អញ្ចឹងហើយដែលធ្វើឲ្យតាផានៅពេលនោះដែរគាត់ក៏បានចេញពីក្នុងផ្ទះហើយគាត់ក៏បានកាន់មកជាមួយនឹងកំបិតស្នៀតរបស់គាត់មួយពីព្រោះតែគាត់ដឹងថាជីមុំម្នាក់នោះគឺគាត់មិនព្រមបញ្ចប់នៅគំនុំគុំគួនរបស់គាត់តែត្រឹមនេះនោះទេមើលទៅអាបជីមុំនោះគឺគាត់ចង់យកជីវិតតាផាតែម្ដងស្រោបនៅពេលនឹងហើយរឿងដ៏រន្ធត់មួយក៏បានកាត់ឡើងទៅលើតាផាតាផាក៏ព្រោះតែគាត់ឃើញថាអាបជីមុំមិនព្រមបញ្ឈប់ត្រឹមនឹងគាត់ក៏បានលើកដៃរបស់គាត់ជាមួយនឹងកំបិតស្នៀតធ្វើបរិកម្មគាថាដើម្បីសែបសូត្រដាស់នៅមុនអាគមទៅលើកំបិតស្នៀតនោះហើយអាបជីមុំនៅពេលដែលគាត់ធ្វើទុកបុកម្នេញដល់តាផាក៏ស្រាប់តែកំបិតស្នៀតឬក៏កំបិតអាគមរបស់តាផាក៏បានបញ្ចេញរឹតពេលហ្នឹងវាក៏បានហោះទៅចាក់ទៅលើពវៀនពូតាំងរបស់ជីមុំធ្វើឲ្យជីមុំគាត់ស្រែកឈឺជប់ចាប់យ៉ាងខ្លាំងចំណែកឯតាផាវិញគឺគាត់មិនចង់ធ្វើបែបនោះទេក៏ប៉ុន្តែប្រសិនបើបន្តទុកឲ្យជីមុំរស់នៅទៀតច្បាស់ជាគាត់នឹងធ្វើអំពើអំពាន់ធ្វើទុកបុកម្នេញសម្រាប់ដល់អ្នកភូមិនៅពេលដែលមានអ្នកណាម្នាក់បានដឹងរឿងរ៉ាវរបស់គាត់យាយមុំបន្ទាប់ពីគាត់ត្រូវកំបិតអាគមរបស់តាផាហោះចាក់ធ្លាយពវៀនពូតាំងរបស់គាត់ក៏បានឈឺរហូតដល់ស្លាប់ទៅដោយគ្រាន់តែគាត់ស្លាប់ភ្លាមសភាពលក្ខណៈរូបរាងកាយរបស់គាត់មើលទៅហាក់បីដូចជាគាត់បានស្លាប់តាំងពីពេលណាអញ្ចឹងទាំងដែលយាយមុំម្នាក់នោះគឺគាត់ទៅតែស្លាប់សោះអ្នកភូមិបន្ទាប់ពីពួកគាត់ដឹងរឿងរ៉ាវរបស់យាយមុំដោយសារថាតាផាគាត់បានប្រាប់រឿងរ៉ាវទាំងអស់នេះឲ្យអ្នកភូមិបានដឹងមួយយ៉ាងតាផាគាត់ក៏ដឹងថាជីមុំជៀសមិនផុតពីសេចក្តីស្លាប់ដោយសារតែកំបិតអាគមរបស់គាត់ឡើយអញ្ចឹងហើយគាត់ក៏បានប្រាប់រឿងរ៉ាវទាំងអស់នេះទៅកាន់អ្នកភូមិថាគាត់បានសម្លាប់ជីមុំដោយហេតុថាជីមុំគាត់មិនមែនជាមនុស្សធម្មតាឡើយក៏ប៉ុន្តែគាត់គឺជាអាបនេះឯងដែលតែងតែចូលទៅស៊ីមាន់ទានៅក្នុងស្រុកភូមិរបស់ពួកគាត់មួយរយៈនេះអ្វីដែលសំខាន់ការស្លាប់របស់ប៉ក៏ជាស្នាដៃរបស់ជីមុំផងដែរមូលហេតុនេះឯងដែលធ្វើឲ្យគាត់បង្ខំចិត្តសម្លាប់ជីមុំទៅដូច្នេះហើយរឿងរ៉ាវអាបជីមុំនេះក៏សូមបញ្ចប់តែប៉ុណ្ណេះនៅក្នុងរដូវប្រាំងនៃខេត្តកំពង់ឆ្នាំងតំបន់ខ្លះដែលមានប្រព័ន្ធធារាសាស្ត្រប្រជាជនគឺពួកគាត់ប្រកបមុខរបរធ្វើស្រូវប្រាំងដូច្នេះហើយធ្វើឲ្យស្រូវប្រាំងទាំងនោះដោយសារតែមានទឹកគ្រប់គ្រាន់ព្រមទាំងការថែទាំរបស់ប្រជាជនឬក៏កសិករធ្វើឲ្យស្រូវទាំងអស់នោះគឺបែកគុំហើយនឹងខៀវស្រងាត់រហូតដល់វាក៏បានបែកចេញគួរធំធំហើយនឹងវែងមើលទៅគឺល្អខ្លាំងណាស់ក៏ព្រោះតែការខិតខំប្រឹងប្រែងនៃការថែទាំរបស់កសិករនេះឯងមានក្មេងៗពីរនាក់ដែលពួកគេមានឈ្មោះថាដែតហើយនឹងថែមកំពុងតែអង្គុយនៅរោងមួយកណ្ដាលវាលស្រែដើម្បីចាំបង្អើដេញចាប់ព្រៀបកុំឲ្យពួកវាស៊ីស្រូវរបស់ពួកគេដែលហេតុថាមានហ្វូងចាប់ជាច្រើនពួកវាតែងតែមកស៊ីស្រូវរបស់ពួកគេរាល់ថ្ងៃតែម្ដងដូច្នេះហើយទៅពួកគេតែងតែមកយាមចាំដេញទៅលើចាប់ទាំងអស់នោះសកម្មភាពរបស់ពួកគេគឺមានទាំងស្រែកហើយនឹងទះដៃបង្អើចាប់ទាំងអស់នោះលុះនៅពេលក្បាលប្រលប់ទៅពួកគេក៏បានដើរសម្ដៅទៅកាន់ភូមិឬក៏ទៅផ្ទះរបស់គេនេះឯងជាធម្មតាគឺពួកគេនៅយាមចាំតាំងពីព្រលឹមរហូតទៅដល់ប្រហែលជាម៉ោង5ទៅម៉ោង6ល្ងាចហើយនៅពេលខ្លះទៀតក៏ឈានចូលទៅដល់ក្បាលប្រលប់អ្វីដែលសំខាន់មើលពីស្ថានភាពចាប់ដែលពួកវាកំពុងតែស៊ីស្រូវនោះស្ងាត់ទៅដែកហើយនឹងថែមពួកគេទាំងពីរនាក់ត្រឡប់ទៅផ្ទះរបស់ពួកគេវិញលុះនៅពេលព្រឹកព្រលឹមឡើងគឺពួកគេមកយាមចាំដេញចាប់ធម្មតាពីមួយថ្ងៃទៅមួយថ្ងៃគួរស្រូវរបស់ពួកគេក៏ចាប់ផ្ដើមអោនខ្លះអាចនិយាយបានថាគឺវាដាក់ម្សៅឬក៏ដាក់គ្រាប់នេះឯងហើយនៅពេលល្ងាចឡើងគឺពួកគេក៏បានត្រឡប់ទៅផ្ទះដូចសពដងអញ្ចឹងអាចនិយាយបានថាសកម្មភាពរបស់ពួកគេគឺជាសកម្មភាពរាល់ថ្ងៃដដែលទៅហើយមិនមែនថាក្មេងៗទាំងពីរនេះពួកគេមិនរៀនមិនសូត្រនោះទេក៏ប៉ុន្តែដោយសារតែពេលនោះគឺជាពេលវិស្សមការដែលសាលាត្រូវបានវាកង
โดยชนะหายสาราเรียนរបស់ពួកគេគឺត្រូវឈប់មួយរយៈក៏ព្រោះតែទំនេរមិនដឹងធ្វើអ្វីទៅពួកគេក៏បានមកយាមដេញចាប់ដើម្បីជំនួសដៃជើងបានខ្លះជួយដល់លោកតារបស់គេទុកឲ្យលោកតារបស់ពួកគេគឺនៅសម្រាប់នៅឯផ្ទះដែលហេតុថាលោកតារបស់ពួកគេគឺចាស់ហើយនឹងហត់ណាស់ទៅហើយមួយរយៈក្រោយមកទៀតនៅយប់មួយក៏ស្រាប់តែពួកគេក៏បានយាមដេញចាប់ជ្រុលរហូតដល់យប់តែក៏សំណាងល្អដែលហេតុថាក្មេងៗទាំងពីរនោះបានយកពិលទៅជាមួយអញ្ចឹងហើយពួកគេក៏បានបំភ្លឺមើលផ្លូវនៅលើភ្លឺស្រែត្រឡប់ទៅផ្ទះរបស់ពួកគេវិញដោយស្ថានភាពពេលនោះគឺហាក់បីដូចជាពុំមានអ្វីប្លែកចម្លែកហើយនឹងគួរឲ្យខ្លាចកើតឡើងទៅលើពួកគេនោះទេគឺដែតហើយនឹងថែមដើរទៅតាមភ្លឺស្រែទៅកាន់ផ្ទះរបស់ពួកគេដោយធម្មតាក៏ប៉ុន្តែនៅខណៈពេលដែលពួកគេកំពុងតែដើរសុកក៏ស្រាប់តែពួកគេក៏បាននៅឈរត្រឹងតែម្ដងពីព្រោះថាក្មេងៗទាំងនោះពួកគេទាំងពីរនាក់បានឃើញអ្នកណាម្នាក់នោះទេកំពុងតែដើរនៅតាមភ្លឺស្រែតែម្នាក់ឯងអាចនិយាយបានថាគឺមើលទៅពិតជាចម្លែកខ្លាំងណាស់ដោយវាថ្មើរនឹងទៅហើយនៅមានមនុស្សដើរតាមវាស្រែហើយអាដែតតើមនុស្សចាស់មកពីណាទៅមកដើរនៅកណ្ដាលវាស្រែបែបនេះហើយឯងសួរអញឲ្យអញសួរអ្នកណាអញមិនដឹងទេពួកយើងសាកទៅសួរគាត់មើលតើគាត់មកពីណាទៅដែលហេតុថាក្មេងៗទាំងនោះចង់ដឹងថាជាអ្នកណាអញ្ចឹងហើយពួកគេក៏បានដើរតាមនៅពេលដែលដើរជិតដល់ទៅឃើញថាជាស្ត្រីវ័យចំណាស់ម្នាក់គ្រាន់តែពួកគេដើរជិតទៅដល់ស្ត្រីវ័យចំណាស់ម្នាក់នោះក៏ស្រាប់តែរឿងដ៏រន្ធត់មួយក៏បានកើតឡើងទៅលើក្មេងៗទាំងពីរនាក់នោះតែម្ដងដោយសភាពលក្ខណៈថែមហើយនឹងដែកដែលពួកគេបានមើលឃើញនោះគឺស្ត្រីវ័យចំណាស់ម្នាក់នោះដើរអោនសុកក៏ស្រាប់តែកាច់ក្បាលមកខាងក្រោយសម្លឹងមើលទៅកាន់ពួកគេទាំងពីរនាក់ឯងហើយយើងមានការអីធ្វើឲ្យក្មេងៗពួកគេទាំងពីរនាក់នោះបានត្រឹមតែស្លុតចិត្តហើយនឹងគៀងដែលហេតុតែមើលទៅវាសម្បើមហើយនឹងរន្ធត់ខ្លាំងពេកក៏ប៉ុន្តែបន្តិចក្រោយមកនៅពេលនោះពួកគេក៏លែងគៀងហើយក៏បានប្រញាប់ប្រញាល់រត់យ៉ាងលឿនចាក់ចេញពីទីនោះក៏ប៉ុន្តែអ្វីដែលកាន់តែរន្ធត់ហើយនឹងគួរឲ្យខ្លាចបំផុតនោះគឺស្ត្រីវ័យចំណាស់ដែលមានមុខមាត់ឡើងអាក្រក់នោះគឺគាត់បានដេញតាមពួកគេយ៉ាងគួរឲ្យខ្លាចធ្វើឲ្យក្មេងៗទាំងពីរនោះគឺបានត្រឹមតែភ័យស្រែកនៅកណ្ដាលវាស្រែរហូតដល់ថែមគេក៏បានរត់ចោលដែតទៅយ៉ាងឆ្ងាយយាយអញមកតាមពួកខ្ញុំអីទៀតពួកខ្ញុំខ្លាចណាស់ហើយអាបងនៅឈប់តាវ៉ាជាមួយនឹងយាយចាស់មុខខ្មោចនោះធ្វើអីមុខមាត់ឡើងអាក្រក់ឃើញហើយគួរឲ្យខ្លាចណាស់មិនអីអាដែតអាបងប្រុសចង្រៃអញហ៊ានរត់ចោលអញផងហើយអញមិនហ៊ានដែរទេអញរត់ទៅដែរហើយដោយព្រឹកព្រលឹមឡើងក្មេងៗពួកគេទាំងពីរនាក់នោះគឺដេកនៅកណ្ដាលវាលស្រែនៅខាងក្រោមដើមឈើមួយមើលទៅពួកគេដែលកំពុងតែដេកនៅខាងក្រោមដើមឈើនោះគឺមិនទាន់ដេកស្កប់ស្កល់នោះទេដែលហេតុតែពួកគេទាំងពីរនាក់ត្រូវបានខ្មោចយាយចាស់លងបន្លាចកាលពីយប់មិញនេះឯងអាចៅដែតអាចៅថែនថ្មនឹងចៅកំពុងតែនៅឯណាហេតុអីបានជាបាត់ពេញមួយយប់មិនឃើញត្រឡប់ទៅផ្ទះវិញតតែសោះមិនដឹងថាអាចៅអញពេលនេះវាយ៉ាងម៉េចយ៉ាងម៉ាទៅហើយនៅចន្លោះប្រហែលជាម៉ោង 9 ទៅម៉ោង 10 ព្រឹកក៏ស្រាប់តែមានលោកតាម្នាក់ដើរផងរអ៊ូផង
គឺគាត់បានស្រែកហៅក្មេងៗទាំងពីរដែលបានបាត់ខ្លួនកាលពីយប់មិញគឺចង់សម្ដៅទៅលើថែមហើយនឹងដែតនេះឯងអាចៅចៅអើយអាចៅដែតអាចៅថែនអើយអាចៅដែតដែតនោះតាគាត់កំពុងតែដើរមករកពូយើងតាពួកខ្ញុំទាំងពីរនាក់កំពុងតែនៅទីនេះទេអាចៅពួកឯងនៅទីនេះទេតាខំរកពួកឯងតាំងពីយប់រហូតដល់ព្រឹកតម្រាំតែរកពួកឯងឃើញនៅពេលនោះលោកតារបស់ពួកគេក៏បានសួរថាហេតុអ្វីបានជាដែតហើយនឹងថែមបាត់ពេញមួយយប់អញ្ចឹងដូច្នេះហើយថែមគេក៏បានឆ្លើយតបប្រាប់ទៅកាន់តារបស់គេថាមូលហេតុដែលកាលពីយប់មិញពួកគេមិនបានត្រឡប់ទៅផ្ទះរបស់ពួកគេវិញក៏ព្រោះតែពួកគេបានជួបទៅនឹងស្ត្រីវ័យចំណាស់ម្នាក់ដែលមានមុខមាត់ឡើងអាក្រក់និយាយទៅគឺចង់សម្ដៅទៅលើខ្មោចយាយចាស់គឺបានលងបន្លាចធ្វើបាបដល់ពួកគេតាក្មេងៗទាំងពីរនាក់នោះដែលឈ្មោះថាតាអ៊ីមបន្ទាប់ពីឮបែបហ្នឹងគាត់ក៏យល់អ្វីដែលសំខាន់គាត់ក៏ដឹងយ៉ាងច្បាស់ថាខ្មោចយាយចាស់ម្នាក់នោះគឺជាអ្នកណានោះដែរថ្ងៃបន្ទាប់ក្រោយមកតាអ៊ីមគាត់ក៏មកយាមដេញចាប់តែម្នាក់ឯងម្ដងចំណែកឯថែមហើយនឹងដែតក្មេងៗពួកគេទាំងពីរនាក់នោះគឺរៀងចាលដោយសារតែខ្លាចខ្មោចយាយចាស់ដែលគេបានជួបហើយនឹងបានឃើញនេះឯងតាអ៊ីមក៏យាមចាំដេញចាប់រហូតទៅដល់ក្បាលប្រលប់ទៅគាត់ក៏បានដើរសម្ដៅទៅកាន់ផ្ទះរបស់គាត់វិញហើយនៅពេលដែលគាត់ដើរនៅតាមភ្លឺស្រែក្បាលប្រលប់នោះគឺគាត់ក៏ពុំមានអារម្មណ៍ថាភ័យខ្លាចអីណាស់ណានោះទេបើទោះបីជាចៅទាំងពីរធ្លាប់បាននិយាយប្រាប់ថាពួកគេបានឃើញហើយនឹងជួបខ្មោចយាយចាស់លងបន្លាចដល់ពួកគេក៏តាអ៊ីមខណៈពេលនោះក៏គាត់មិនសូវជាខ្លាចអីណាស់ណាប៉ុន្មាននោះឡើយទាំងដែលស្ថានភាពនៅពេលនោះគឺយប់ស្ងប់ស្ងាត់នៅកណ្ដាលវាលស្រែស្របពេលដែលតាអ៊ីមគាត់កំពុងតែដើរនៅកណ្ដាលវាលស្រែតែម្នាក់ឯងសុកដោយនៅពេលនោះគឺគាត់មានអារម្មណ៍ថាហាក់បីដូចមានអ្វីមួយបានរត់ឆ្លងកាត់ពីមុខគាត់ហើយនៅពេលដែលគាត់បានដើរទៅមុខបន្តទៀតយាយឆយឯងស្លាប់តាំងពីយូរណាស់មកហើយហេតុអីបានជាលងបន្លាចធ្វើបាបដល់ក្មេងៗអញ្ចឹងហើយយាយឯងកុំគិតថាមកនេះគឺដើម្បីមកបន្លាចដល់ខ្ញុំមិនខ្លាចយាយឯងទេតាអ៊ីមអើយខ្ញុំក៏មិនចង់លងបន្លាចធ្វើបាបដល់អ្នកណាដែរតែដោយសារតែខ្ញុំអបសុកនៅវាស្រែកណ្ដោយកណ្ដែងតែម្នាក់ឯងគ្មានអ្នកមកនិយាយលេងដូចជាការពីនៅរស់សោះខ្ញុំយល់ហើយយាយឆយតែយាយឆយធ្វើបែបនេះគឺមានតែសាងបាបទេយាយប្រសិនបើយាយឆយធ្វើបែបនេះបន្តប្រកាសជានៅវល់មិនអាចទៅចាប់ជាតិចាប់កំណើតបានឡើយគ្រាន់តែតាអ៊ីមគាត់និយាយតែប៉ុណ្្នឹងក៏ស្រាប់តែខ្មោចយាយឆយគាត់ក៏បានយំតែម្ដងមូលហេតុដែលខ្មោចយាយឆយគាត់យំនោះក៏ព្រោះតែគាត់ស្រងេះស្រងោចអាណិតដល់ខ្លួនឯងនេះឯងហើយតាអ៊ីមខណៈពេលនោះដែរគឺគាត់បានត្រឹមតែអាណិតដោយមិនអាចជួយអ្វីបានហើយយាយឆយមូលហេតុដែលគាត់យំអាណិតខ្លួនឯងពីព្រោះថាមូលហេតុដែលធ្វើឲ្យយាយឆយគាត់ស្លាប់គឺគាត់បានដើរទៅមើលស្រូវរបស់គាត់ខណៈពេលដែលមេឃកំពុងតែភ្លៀងយ៉ាងខ្លាំងហើយនៅពេលនោះក៏មានផ្គរលាន់យ៉ាងកក្រឹកកក្រែងដូច្នេះហើយដែលធ្វើឲ្យយាយឆយដែលគាត់កំពុងតែដើរនៅតាមភ្លឺស្រែសុករឿងដ៏រន្ធត់មួយគាត់ក៏ត្រូវបានរន្ទះបាញ់ស្លាប់ភ្លាមតែម្ដងហើយចន្លោះនោះដែរគឺវាប្រហែលជាម៉ោង 4 ទៅម៉ោង 5 ល្ងាចនេះឯង
លោកនៅពេលព្រឹកឡើងទៅអ្នកភូមិពួកគាត់ក៏បានប្រទះឃើញសាកសពរបស់យាយឆយដីស្លាប់ស្ដុកស្ដឹងតែម្នាក់ឯងឡើងរឹងកញ្ជ្រឹះនៅលើភ្លឺក្បែរស្រែរបស់គាត់មូលហេតុនេះឯងដែលធ្វើឲ្យយាយឆយគាត់យំស្រងេះស្រងោចអាណិតខ្លួនឯងចំណែកឯតែអ៊ឹមក៏តែងតែនិយាយដាស់តឿនថាកុំនៅបន្តវល់ឡងមិនឡាចធ្វើបាបដល់គេឯងអីដែលហេតុថាការធ្វើបែបនោះគឺកំពុងតែសាងបាបបន្ថែមដោយខ្មោចយាយឆយនៅពេលនោះដែរក៏បានស្ដាប់តាមតាអ៊ីមចាប់តាំងពីពេលនោះមកខ្មោចយាយឆយក៏គាត់ក៏មិនដែលបង្ហាញលងមិនឡាចដល់អ្នកណាទៀតដែរដូច្នេះហើយសាច់រឿង Animation 3D របស់យើងក៏សូមចប់តែប៉ុណ្ណេះដោយប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តទស្សនាបែបសាច់រឿងប្រភេទ 3D អ្នកទាំងអស់គ្នាគ្រាន់តែជួយចុច Subscribe ទៅលើនិទានរន្ធត់ 3D និងអាចទទួលបាននូវសាច់រឿងបន្តបន្ទាប់ទៀតដូច្នេះនិទានរន្ធត់ 3D ក៏សូមអរគុណនិងសូមជម្រាបលា